កណ្ណាមានអីទេគុណមកថ្វាយអង្គមព្រះអង្គអរគុណដោយសារព្រះអង្គពន្យល់ធម៌ពិតរបស់ព្រះពុទ្ធពេលអញ្ចឹងធ្វើឲ្យកណ្ណាស្ដាប់ទិសយល់5 6ឆ្នាំមកនេះជីវិតកណ្ណាគឺមានថ្ងៃនឹងដោយសារការយល់ធម៌ពិតរបស់ព្រះពុទ្ធដែលពន្យល់ដោយលោកគ្រូហ្នឹងថាមកពីណាមកពីខាងបវត្តិស្វាយរៀងគ្រាន់តែឮលោកគ្រូមុនមកស្រុកខ្មែរកណ្ណាមកឲ្យហើយបន្តបងថាមកថ្ងៃកឋិនកណ្ណាដឹងថ្ងៃមួយយ៉ាងណាក៏លោកគ្រូមុនមកស្រុកខ្មែរដែរប៉ុន្តែ3ឆ្នាំនេះកូវីដព្រះអង្គអាចបានមកដល់ពេលអញ្ចឹងគាត់តែឃើញព្រះអង្គមកតែឃើញអត់មកថ្ងៃកឋិនទេមនុស្សច្រើនអាចបានជួបទេអញ្ចឹងកណ្ណាមកហើយមកចេញពីវត្តម៉ោង10ព្រឹកឥឡូវទៅមកដល់មកដល់ចូលមករកលោកគ្រូសិនកណ្ណាឲ្យស្អីទៅវិញមិនសាខាកណ្ណាមានគេប្រាប់តែពីមុនកណ្ណាជួយគេស្ដាប់ធោះគាត់ថាអត់ប៉ះលោកគ្រូទេដល់ទៅមានពូមួយកាលនោះកណ្ណានៅប៉ែប៉ែតលក់នៅផ្សារថៃនឹងគាត់ណែនាំស្ដាប់លោកគ្រូសាស្ត្រាចារ្យដល់ពេលស្ដាប់ទៅដូចមាននិស័យត្រូវហ្មងអញ្ចឹងស្ដាប់លោកគ្រូមកយល់ស្ដាប់រាល់ថ្ងៃស្ដាប់អស់ហើយដឹងស្ដាប់អីទៀតទេបើកទៅបើកមកដែរដែរកណ្ណាពេលយល់អូលោកគ្រូសบายចិត្តដឹងប្រាប់ពីណាទេប្រាប់គេមិនដឹងបានតែប្រាប់អ្នកផ្ទះអ្នកផ្ទះយល់ដូចគ្នាទាំងអស់ទាំងបងនេះប្អូនកណ្ណាបកកើតអញ្ចឹងគ្រូសានេះកូនហើយអញ្ចឹងមកទាំងអស់គ្នាអូនអ្នកម៉ែអីក៏គាត់ចង់មកគាត់ទៅមកពីសមាធិនៅអីគេចិត្តរះហ៎ផាន់ណាទៅមកផ្សំម៉ាញ់អញ្ចឹងម៉ែថាម៉ែមករួចបរិញ្ញស្ដោខ្សោយកន្លងដល់ចាំមើលមិនបានកឋិនទៅបួម៉ែមកទៀតតែកឋិនមួយច្រើនយល់យល់ការពិតគឺរស់នៅស្រួលគ្រូឆ្លាស់ខ្លួនហ្មងណាហើយសบายចិត្តពេកនឹងប្រាប់ណាគេទេប្រាប់កើតព្រោះគេអត់យល់តែព្យាយាមបញ្យល់ហើយយើងរកស៊ីកាន់តែធំជាងមុនទៀតពេលដែលយល់ធัวព្រះអង្គធัวបិទ្ធមិនមែនយើងទន់ខ្សោយទេពេលយល់មកខ្លាំងជាងមុនមកកណាយល់កណាធ្វើបានច្រើនជាងកាលមុនធ្វើឲ្យໄວហើយយើងជួយគេបានដោយកាន់តែច្រើនទៀតព្រោះយើងដឹងថាយើងយល់ជាងគេអញ្ចឹងយើងនឹងប្រឹងរកអ្វីដែលថាមុខរបរផ្សេងផ្សេងដាក់ការងារទៅពួកគាត់ដើម្បីឲ្យពួកគាត់ចាំជីវិតបានហើយធ្វើដោយរីករាយចេញក្នុងចិត្តសบายហ្នឹងកូនពេលយល់យល់អត់មានដឹងនិយាយថាមិនក្រៅពីថាសบายចិត្តរស់នៅក្នុងការយល់មិនមែនដោយកម្មុនកម្មុននោះកំពុំនឹងហ្នឹងហើយកំពុំនឹងអីដែរកូនយកអើអូស្អីក៏ចេះរៀបដែរកូនអូខ្មែរចិនចេះទាំងអស់ដឹងនៅទៅទៅទៀតទេអត់មានទេយល់ទៅយល់ទៅគ្រូលោកគ្រូទៅយល់មកនៅលើគោកហ្មងនៅលើបន្តិចសោះនឹងគិតតាមបន្តិចត្រូវហ្មងមានដូចអត់ពិបាកតែពេលយើងដូចថាមានហើយរាល់ថ្ងៃប្រឹងចែកម្លែកទៀតចែកម្លែកមិនចែកម្លែកអីទេពយល់ទៅបានតែកូនចៅយើងទេបងអ្នកខ្លះគាត់ចាស់ជាងគាត់មិនគាត់ក្រអកើតតអីយើងគឺយើងពយល់កូនចៅយើងចាំបើដល់យល់ចឹងទៅគឺថាមិនគាត់បញ្ញត្តិធម៌មកអីស្មានអឺធូរនឹងកើតមកត្រូវតែយល់ហ្មងត្រូវតែមានអូនពេលយល់មកធ្វើការរកស៊ីល្អជាងមុនស្វាហាប់ជាងមុនហើយគិតយើងគិតពេលដែលគិតទៅចិត្តតែបែកល្អរហូតរកស៊ីក៏ឆ្លាតជាងមុនដែរកណ្ណាបែកឆ្វេងទេបែកឆ្វេងទេអឺពេលដែលគិតរហូតគូក្បាលយើងដែរយើងគិតត្រូវរហូតមិនត្រូវអីទៅត្រូវយល់ច្បាស់ហ្នឹងឯងគ្រូយល់ច្បាស់រកស៊ីដោយថាល្អជួយក៏ល្អចិត្តពេលអញ្ចឹងយើងយល់ឃើញពេលឃើញការពិតណាតែការពិតមកសบายចិត្តស្រឡះរកស៊ីល្អជាងមុនខ្លាំងជាងមុនលះលះលះជាងមុនទៀតម៉ាត់ម៉ាត់នឹងមិនមែនម៉ាត់ម៉ាត់កាចតែយើងយល់
យល់គេតែគេនេះគេថាយើងកាចតែមិនមែនកាយើងនិយាយច្បាស់ហ្នឹងណាចិត្តឆាប់ជាងអត់យល់ណាយល់មកឃើញនៅមុខហើយថាតាគិតតិចត្រូវតិចនៅពេញនឹងលើកោហើយកូនអស់ណក់ខ្លួនទេពងបែកមាត់ក្រៅក្នុងតែតបានជីឡានជីហ្នឹងនាំដើរនាំមកលោកគ្រូមកផណានិយាយដែរតែកណាយកទាំងអស់លោកគ្រូចឹងស្ដាប់ខាងនោះម្ដងកណាម្នេះនេះមានអារម្មណ៍ខ្លួនឯងចិត្តជាក់ជាងមុនចាពីមុនដូចថាចាស់ពូដែរប្រាប់បងខ្ញុំដែរសบายចិត្តពេកកណាថាបានផាច់ពុំព្រះអង្គម្ដងអស់ចិត្តហើយកណាបើមាននិស័យទៅអូស្ត្រាលីទៀតអ្វីទៅប្រាប់ព្រះអង្គសบายចិត្តដែរយល់ពូដោយសារព្រះអង្គបញ្យល់ខ្លួនទៅលែងចេះខ្លាចពីមុនចេះតែអាងបោះអាងអីចឹងពេលឥឡូវជឿលើខ្លួនឯងជឿលើសក្តីល្អខ្លួនឯងតែយើងធ្វើល្អដាក់គេចឹងអ្នកផ្សេងគេមិនយល់ក៏យើងស្បាយចិត្តខ្លួនឯងចា៎និយាយទៅជឿលើខ្លួនឯងច្រើនខ្លះហាក់ជាមុតកណាហើយអ្នកខ្លះដែរចាំញ៉ែអ្នកអត់សូវយល់អ្នកដែរនាំទុកឲ្យយើងយើងលះចេញចិត្តដាច់ជាងមុនកាលពីមុនដូចថាចេះតែតាក់ទៅតាក់ទៅឥឡូវដឹងព្រោះដូចព្រះពុទ្ធចឹងត្រង់ប្រោះបានអ្នកណាប្រោះបានតអ្នកមានឧបនិស្ស័យគិតតាមនឹងដែរអ្នកណារាប់បានគឺរាប់អត់បានផ្ដាច់ត្រឹមនឹងតថាគាត់ទៅហើយព្រោះនិស្ស័យយើងខុសៗគ្នាចឹងយើងឆ្លាញ់ហាងនឹងចឹងអ្នកខ្លះគេទៅខាងនោះគេគិតខាងនោះល្អចឹងយើងគិតតាមនឹងដូចបងខ្ញុំគាត់ចូលចិត្តពយល់គេតែខ្ញុំអត់សូវអស់ហើយចេះពយល់ចឹងខ្ញុំព្រះប្រតិកម្មពុទ្ធនិយាយគិតតាមនឹងណាពយល់ហើយណាពយល់តែពយល់មើលមនុស្សដោយលោកគ្រូថាចឹងពយល់អត់ត្រូវមនុស្សទីបាយមកនិយាយថាករាយេស៊ូទៅខ្ញុំអត់សូវប្រកែពយល់ហើយអញ្ចឹងឲ្យលោកម្ចាស់គ្រូពយល់អញ្ចឹងពុកពីរដាក់អង្គពីស្រីចែកជូនបណ្ដោយហ្នឹងហើយប៉ុន្តែពេលយើងឲ្យគេស្ដាប់លោកគ្រូអញ្ចឹងគេថានៅក្មេងសោះអីអញ្ចឹងបើយើងនិយាយទៅប៉ុន្តែភាគច្រើនមកនិយាយតាមថាអ្នកប្រាជ្ញនេះអ្នកប្រាជ្ញនោះគេជឿជាងវិញបាទបាទចាដល់បើយើងនិយាយព្រះពុទ្ធអញ្ចឹងគេជាសម្លឹងមកទៅព្រះពុទ្ធទីតបោះអស់ហ្នឹងហើយកណាធ្វើគំរូហ្មងអត់មានប្រមោះទេគឺចង់និយាយថាធ្វើឲ្យយើងក្មេងយើងជាស្ត្រីទៀតហើយមួយទៀតរកស៊ីឲ្យធំធំឲ្យមានជំនឹងទៀតដើម្បីស្រួលពីយើងទាំងមាត់ប្រៃមកបញ្ចូលគេយល់ទេគាត់តែយើងនិយាយទៅគេមើលយើងមានអីដែរណានិយាយនិយាយអត់ក៏ស្រោឆ្នាំគេមិនដឹងចាកណាកន្លែងហ្នឹងកណាអត់ក៏មានអាត្មាចាកណាស្ដាប់ឮកន្លែងគុណទេសនាថាដូចអ្នកខ្វាក់ចឹងគាត់ពលឹងពូលឲ្យយើងចឹងបើយើងភ្លឺបានយើងភ្លឺទៅចាំបាច់ថាគាត់ខ្វាក់ហើយនៅនេះចឹងចឹងយើងរៀនសូត្រពីអ្នកដតីយើងមើលនឹងដែរកុំរិះគន់បុគ្គលគេតែគេនិយាយត្រូវអត់ចឹងយើងត្រេះរិះខ្លួនឯងទៀតកណាចាំបានថាដូចលោកគ្រូថាឲ្យមួយម៉ាន់ពុះ10,000 ដុល្លារឲ្យផ្លិចផ្លិចតែទៅឲ្យមានយកទៅតាមទេគាត់ទៅក្ដីល្អមានសមត្ថភាពកណាពេលយល់លេងខ្លាចខ្មោចលេងអីទាំងអស់ឮសលេងអីក៏ចោចចាហ្មង
សួរមានអីមានអីនិយាយមកស្ដីខ្លាញ់ពីមុនខ្ញុំប្រុសភួយតែពេលយល់មកពេញប្រំប្រយ័ត្នលែងអាងអូពីមុនអីទេព្រោះមានជាន់មានប្រអស់ហូរថាឲ្យធូរទៀតនិយាយប្រមាណទៅអស់បារមីហ្នឹងតែបារមីតែពេលយល់ទៅអើយលើកទៅតែបើគ្មានការដឹងខុសខុសពីហ្នឹងក៏មិនដល់ឲ្យឡើយទេចាំជំនាន់នឹងយើងស្គាល់ជំនាន់កាប់ឆ្នាំមិនអត់ប្រាក់ឲ្យតែយើងទុកឱកាសខ្លួនឯងខ្លាចល្អព្រោះយើងខំតែយើងនៅតែធ្វើល្អដល់ពេលយកត្រូវបន្តិចមកលះអស់លីងអូស្រួលដល់គ្រូឲ្យធ្វើទៀងរងថ្ងៃកណាសំរីលក់បើក្រុមហ៊ុនសាំងសំមិនដែរមានថ្ងៃណាដែលថាមិនល្អទេកណាចង់បកគ្រឹះថ្ងៃណាថ្ងៃនោះធ្វើឲ្យចូលនៅថ្ងៃណាថ្ងៃនោះអត់ថ្ងៃណាកណាតំណេថ្ងៃនោះខ្ញុំមិនតែកើតកូនអញ្ចឹងដែរណាត់ដុកទ័រតំណេថ្ងៃណាកណាកើតថ្ងៃនោះថ្ងៃល្អថ្ងៃដុកទ័រតំណេថ្ងៃណាក៏ល្អដែរចាកណាអាចពេលយល់មកថ្ងៃល្អមកនោះណាអត់ទេមកវិញទៅគ្រូត្រូវមុនមកកណាមកដែរហ្មងនឹកព្រឹកឡើងនឹកឃើញអាមិនត្រូវមកហើយប្រវោលោកគ្រូអត់នៅហើយមកកណាគិតថ្ងៃចូលផ្សារចឹងគ្រូអត់មានមុនចៅវត្តទេចឹងនៅហើយកណាមុនកណាមកដែរហើយមកមកមើលសិនអត់តន់តណាទេចូលមកដល់ខេតចូលមកសិនលោកគ្រូកណាមកពីបាត់ដបងអាមុនអត់ស្គាល់វត្តទេតែចូលអាម៉ាសូននេះចូលទៅឃើញវត្តចូលមកហ្មងដល់សួរលោកគ្រូឯងជួបលោកគ្រូសួរអត់ដឹងសួរម៉េចសួរថាវត្តលោកគ្រូសាសនាជីហ៎យកខ្លាចសួរខំទៅសួរអញ្ចឹងបានលោកបានលោកគ្រូលោកគ្រូនឹងគាត់ស្គាល់ព្រោះថាដល់ហើយលោកគ្រូថានឹងហ្នឹងហើយអញ្ចឹងជួបលោកគ្រូហើយចាំមើលថ្ងៃហ្មងចាំតាមដានផេកលោកគ្រូចុះមានដាក់ស៊ីហ្វឺសទៀតផេកលោកគ្រូហ្នឹងកណាសែនិយាយរួមទៅក្នុង Facebook កណារូបលោកគ្រូក្នុងទូរស័ព្ទក៏មានដែរមានរូបអីទេ Hero ធ្វើឲ្យកណាមានថ្ងៃហ្នឹងកណាច្រើនតែចៃរំលែកឲ្យគេយល់ឲ្យគេយល់មិនយល់អាហ្នឹងធ្វើម៉េចទេដូចប៉ុនគេអញ្ចឹងកណាព្យាយាមចៃរំលែកបានប៉ុណ្ណាយកប៉ុណ្ណឹងតែអ្វីដែលល្អបំផុតយើងធ្វើឲ្យអស់ហើយរស់នៅឲ្យមានន័យរកការងារដាក់ការងារទៅអ្នកដែលគាត់អត់មានអ្នកតែខោជាងយើងបើយើងដឹងថាយើងទៅរួចយើងទៅទៀតរស់ហើយរស់ថ្ងៃសល់តែសក្តីល្អទៅគេចៃរំលែកសบายចិត្តប៉ណ្ណេះជួបលោកគ្រូប៉ណ្ណេះអស់ចិត្តហើយទៅវិញហើយម៉ែថាថតឲ្យម៉ែមើលផងគាត់ណាអត់អីគ្រូមកមកទៀតកណាថាបងអត់ឃើញលោកគ្រូនៅខ្មែរកណាមានឱកាសនឹងទៅអូស្ត្រាលីទៅរកលោកគ្រូទៅមកប្រយ័ត្នទៅស្ដាប់ដល់នឹងទៅណែស្ដាប់មកបានដឹងស្ដាប់ណែកណាស្ដាប់មើលទៅងូតទឹកបើស្ដាប់ដែរគ្រូស្មៅទុះប្រុសអត់ទេអត់មានពេលកណាវល់ណាស់តែកណាចេះឆ្លៀតស្ដាប់បើកឡានគឺស្ដាប់ខ្លះបើកឡានបោយប៉ែតប្រវត្តិម្នាក់ឯងស្ដាប់ម្នាក់ឯងណាតម្រងទៅបើកដល់10ម៉ោងបើកខ្លួនឯងខ្លះប្តីអត់នៅបណ្ណាបើកខ្លួនឯងអញ្ចឹង10ម៉ោងស្ដាប់អស់ហើយដោនឡូតទៀតទុកចែកគេស្ដាប់គេជីឡានជាមួយទៅយើងបានបើកទៅស្ដាប់បបម្នាក់ឯងស្ដាប់ទៅសាយម្នាក់ឯងពេលលោកគ្រូសួរសនួរគេឆ្លើយឲ្យសាយទៅពេលខ្លះចាស់លោកគ្រូសួរសាយឆ្លើយសាយម្នាក់ឯងទៅតែសុបាយចិត្តបើកឡានដឹងហត់ទេស្ដាប់ធប់ពីប៉ោយប៉ែតដល់ប្រវត្តិប្រវត្តិដល់ប៉ោយប៉ែតស្ដាប់ឡើងអស់ឃ្លីបលោកគ្រូស្ដាប់ទៅស្ដាប់មកគឺស៊ូស្នួរដែរដែរតែស្ដាប់ទៀត